Idol Junior រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយទឹកដោះគោមសៅហ៊ុយមិច Super Gold Kid សូមស្វាគមន៍មកកាន់កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក Cambodian Idol Junior រដូវកាលទី2 Hot Show កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក Cambodian Idol Junior រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយទឹកដោះគោមសៅដោយមិច Super Gold Kid បាទសម្រាប់កម្មវិធី Cambodian Idol Junior រដូវកាលទី2 Talk Show គឺនឹងរៀបរាប់អំពីដំណើរការការចូលរួមនៅក្នុងកម្មវិធីរបស់ក្មួយកុមារដែលមានសមត្ថភាពចង់ខ្លាយខ្លួនទៅជាតារាចម្រៀងអាជីពវ័យក្មេងដល់ល្បីតាមរយៈកម្មវិធីអញ្ចឹងដំណើរការនេះគឺយើងនឹងរៀបរាប់ការរកទិញពាក្យការដែលយើងត្រូវដាក់ពាក្យការដែលយើងត្រូវប្រឡងយ៉ាងម៉េចផ្ញើរបៀបម៉េចដែរឲ្យត្រូវតាមលក្ខខណ្ឌចាជាពិសេសនៅក្នុងកម្មវិធី Talk Show លំដាប់ពិភពលោកមួយនេះបងប្អូនជាពិសេសកុមារាកុមារីកម្ពុជានឹងទទួលបាននៅបទពិសោធន៍ដ៏ល្អអស្ចារ្យពីវត្តមានចាច់ទាំង3រូបរបស់យើងផងដែរបាទនៅក្នុងនោះមានចាច់សុកសៃឡាលីនចាច់ហ្សូណូហើយនិងចាច់សុគនីសាចាកាលពីឆ្នាំមុនខ្ញុំបានឃើញហើយចាច់សុកសៃឡាលីនក៏បានរៀបរាប់អំពីដំណើរការផងចែករំលែកនៅបទពិសោធន៍អូល្អមែនទែនចាព្រោះមិនកុំអោយភ័យចាទីតាំងកន្លែងត្រូវច្រៀងនឹងត្រូវរកកន្លែងណាខ្លះបាទហើយបទចម្រៀងគួរតែជ្រើសរើសបទចម្រៀងដោយការរៀបរាប់ការពីឆ្នាំមុនត្រៀមតែ5បទទៅ10បទទុកឲ្យទៅបាទព្រោះថាបទចម្រៀងជួនកាលសម្លេងយើងត្រូវបទចម្រៀងនេះយើងទៅត្រូវថាមើលទៅឲ្យអ្នកបងប្អូនស្រុកភូមិឬក៏អាណាព្យាបាលគាត់ស្ដាប់ទៅអូខេថាសម្លេងនឹងល្អបទនឹងត្រូវហើយញ៉ាចូលក្នុងកម្មវិធីប៉ុន្តែរឿងដែលពិសេសដែលត្រូវបងប្អូនទៅចាប់អារម្មណ៍លោកកពុកអ្នកម្ដាយអាណាព្យាបាលទាំងអស់សម្រាប់កូនកូនដែលចូលរួមប្រឡងត្រូវស្វែងរកពាក្យនេះមុនសិនចា៎បងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃដែលយើងផុតកំណត់ក្នុងការទទួលពាក្យថ្ងៃទី19ខែមីនានេះហើយអញ្ចឹងបងប្អូនទាំងអស់ស្វែងរកពាក្យបានបាទគ្រប់កន្លែងដែលមានគេហៅថាដូចជាមានលក់នៅក្នុងកម្មវិធីរបស់យើងបាទចា៎នេះខ្ញុំនឹងសូមជម្រាបក៏ដូចជាបញ្ជាក់អំពីទីតាំងនៃការលក់ពាក្យសូមចូលរួមប្រឡងរបស់យើងចា៎ទី1គឺមានលក់នៅក្រុមហ៊ុនហងមីវីដេអូទី2ហងមីកាហ្វេនិងទី3ក្រុមភ្នាក់ងារទាំងអស់របស់ទូរទស្សន៍ហងមី HD TV ទូទាំងប្រទេសកម្ពុជាដែលនៅចិត្តនៅក្បែរដៃលោកអ្នកជាទីបំផុតចាអញ្ចឹងបងប្អូនដែលនៅតាមបណ្ដាខេត្តក៏ដោយនៅកន្លែងឆ្ងាយឆ្ងាយចាបងប្អូនក៏អាចស្វែងរកទិញបានដែរដូចជានៅតាមបណ្ដាខេត្តចាកំពតកំពង់ចាមបាត់ដំបងសៀមរាបអីក៏អាចស្វែងរកទិញបានដែរចាហើយនៅពេលដែលបងប្អូនបានទិញពាក្យរួចហើយសម្រាប់កូនឬក៏គួយរបស់បងប្អូនហើយក៏បំពេញឲ្យបានត្រឹមត្រូវទាំងមុខខាងក្រោយបាទយើងមានឈ្មោះមានអីមានអាស័យដ្ឋានអញ្ចឹងទៅហើយនឹងខាងក្រោយក៏មានដែរបាទមានឈ្មោះមានអាស័យដ្ឋានថ្ងៃខែឆ្នាំកំណើតបញ្ជាក់ជូនសម្រាប់បងប្អូនទាំងអស់កូនក្មួយឬក៏បេក្ខជនដែលប្រឡងក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី2ហ្នឹងសូមដាក់នៅគេហៅថាប្រវត្តិរូបឲ្យបានត្រឹមត្រូវពិតប្រាកដចាច្បាស់លាស់បាទច្បាស់លាស់កុំប្រឡំអីសោះបាទព្រោះថាប្រឡំអាចថាក្រុមការងារដឹងចាគឺដកទឹកដោយស្វ័យប្រវត្តិបាទឲ្យប្រឡំនឹងអត់បានកាយដែរចាចង់និយាយថាដូចយើងខលខ្លួនឯងអត់ន័យអញ្ចឹងណាអញ្ចឹងសំខាន់គឺកូនអាយុ12ឆ្នាំបាទ13 14អីអញ្ចឹងទៅរឿងកូនចាប់ពីអាយុ7ឆ្នាំឡើងទៅបាទដល់14ឆ្នាំគឺអាចមានឱកាសប្រឡងបានហើយបំពេញហើយគឺយើងមិនអាចយកមកដាក់ពាក្យនៅតាមកន្លែងដែលយើងទិញបានទេចា៎បាទគឺយើងបំពេញរួចហើយថតតាមរយៈវីដេអូផ្ញើមកកាត់ Telegram របស់ការងារតែម្ដងជាពិសេសចានៅក្នុងយុគសម័យថ្មីនេះគឺទំនើបហើយពិសេសអស្ចារ្យមែនតើអ្វីដែលសំខាន់គឺធ្វើឲ្យយើងទាំងអស់គ្នាចំណេញនៅពេលវេលាហើយមានជម្រើសច្រើនក្នុងការជ្រើសរើសរបត់ចម្រៀងជ្រើសរើសនៅទីតាំងក្នុងការបញ្ចេញនូវសមត្ថភាពព្រោះយ៉ាងណាឲ្យក្រុមការងាររបស់យើងឃើញហើយចាំមានចំណាប់អារម្មណ៍
ឺជាប់តែម្ដងដើម្បីឆ្លងទៅកាន់វគ្គចាច់ audition បន្តទៀតបាទនេះពេលបច្ចុប្បន្នសម័យគេហៅថាកម្មវិធីនេះគឺនីយុគសម័យថ្មីបច្ចេកវិទ្យាទំនើបមិនបាច់មករងចាំប្រឡងស្មងជួររាប់ពាន់រាប់ម៉ឺនអ្នកអីទេចាបងប្អូនគ្រាន់តែថាឲ្យក្មួយក្មួយឬក៏កូនរបស់បងប្អូនហ្នឹងថតបាទជាវីដេអូឃ្លីបមកបាទបទចម្រៀងកូនក្មួយណាគាត់ច្បាស់សលេងគេថាព្រោះបាទរៀង3 4បត4 5បត់មកកាន់ពាក្យនឹងមកអត់មានខ្ញុំខ្ញុំបាទឈ្មោះនេះមានអាយុប៉ុណ្ណេះនៅទីតាំងកន្លែងណាហើយជាបត់អីចូលរួមក្នុងកម្មវិធី Cambodian Idol ជួបនេះរដូវកាលទី2ហ្នឹងចាប់ចូលអារម្មណ៍ហ្នឹងច្រៀងយកហ្មងថត3 4ដងថត3 4បត់អីចឹងទៅ5បត់អីចឹងទៅហើយឲ្យអ្នកដែលគាត់នៅក្បែរក្បែរនឹងបងប្អូនជាពិសេសអាណាជាបាឪពុកម្ដាយលោកពូអ្នកមីងបងប្អូនចាយើងអាចឲ្យជាយោបល់កន្លែងណាខុសយើងកែទៅចាធ្វើរហូតដល់ត្រូវហើយគិតថាល្អជាទីបំផុតយើងអាចផ្ញើទៅក្រុមការងាររបស់យើងបាននេះណាខ្ញុំជម្រាបជូនថាឱកាសបាទដែលកម្របានមកដល់ហើយសម្រាប់កូនមួយសម្រាប់អ្នកក្តីសុបិនកុមារនីមួយនីមួយតែងតែមានក្តីសម័យចង់ខ្វាយខ្លួនអាជីពទៅពេលអនាគតប៉ុន្តែគាត់ថាក្តីសម័យរបស់គាត់ហ្នឹងគាត់មិនទាន់បញ្ជាក់រកឃើញទេគាត់ថាគាត់កើតមកពេលតែគាត់ដឹងក្តីទីទួចអាយុចាប់ពី7 8ឆ្នាំគាត់ចាប់ដើមដឹងអ្នកខ្លះចូលចិត្តរៀនបែបនេះអ្នកខ្លះចូលចិត្តរៀនធ្វើដូចជាពលិសធ្វើប៉ែតធ្វើអ្នកជំនាញចា៎ទៅមានក្តីសម័យតាំងពីក្មេងមកម្ល៉េះចា៎ហើយមួយទៀតបងប្អូនត្រូវជំរុញជំរុញបាទទៅតែជំរុញជំរុញជំរុញលើកទឹកចិត្តកូនកូនព្រោះថាការកសានតន្ត្រីបាទជំនាញនេះហើយគឺគេហៅផ្សារភ្ជាប់នឹងជីវិតចា៎សិល្បៈសិល្បៈនឹងគឺផ្សារភ្ជាប់នឹងជីវិតរបស់យើងគ្រប់គ្នាធ្វើការហត់រៀនហត់បាទរៀនក៏ពិបាកអីយ៉ាង stress អីយ៉ាងទៅចាការដែលច្រៀងការចូលរួមនេះគឺជាការកំសាន្តមួយត្រូវចាត់ទុកថានេះជាការកំសាន្តសម្រាប់កូនៗរបស់បងប្អូនចាបងប្អូនខ្លះក៏គិតថាបើសិនជាកូនគាត់ចូលរួមប្រឡងហើយធ្លាក់ខ្មាស់គេចាកូនគាត់អាចនឹងបាក់ទឹកចិត្តប៉ុន្តែសូមបងបងកុំគិតអញ្ចឹងអីចាដោយដល់បងប្អូនបានជម្រាបជូនអញ្ចឹងអាចនិយាយបានថានេះគឺជាសិល្បៈកំសាន្តមួយផ្នែកចាក្រៅពីការរៀនសូត្រនៅក្នុងសាលារបស់បងប្អូនកូនក្មួយទាំងអស់ចាចាអញ្ចឹងយើងងាកមកក្នុងកម្មវិធីរបស់យើងវិញនេះគឺជាការចំណាយពេលវេលាដ៏មានតម្លៃក្នុងការសម្រេចនៅក្នុងសម័យរបស់ក្មួយកុមារាកុមារីកម្ពុជាទាំងអស់ឲ្យពួកគេដើរទៅដល់គោលដៅដែលពួកគេចង់បានបាទនៅក្នុង show នេះក៏លោកអ្នកនឹងបានជួបនៅកម្ពុជាតារាចម្រៀងមួយរូបដែលជា judge សម្រាប់កម្មវិធី Cambodian Idol Junior រដូវកាលទី2ដែលនឹងចែករំលែកបទពិសោធន៍បន្តទៀតហើយចែកមុនគាត់ចែករំលែកបទពិសោធន៍តាមបទពិសោធន៍របស់គាត់ចែកនេះគាត់មានបទពិសោធន៍បន្ថែមទៀតអ្វីដែលផ្លែផ្លែអ្វីដែលគាត់មានធ្លាប់បង្ហាត់កុមារដែលគាត់ចង់ជ្រៀងចង់មានឈ្មោះល្បីចង់ជាប់នៅក្នុងកម្មវិធីពីវគ្គទៅវគ្គហ្នឹងគាត់មានគំនិតផ្សេងៗបន្តទៀតចាជាពិសេសតាមរយៈការតុបតែងខ្លួនស្ទាយរបស់គាត់ហ្នឹងគួរឲ្យចាប់អារម្មណ៍មែនតើចាគួរឲ្យចាប់អារម្មណ៍ដូច្នេះមុននឹងជួប Charge មួយរូបទៀតនៅក្នុងកម្មវិធីយើងខ្ញុំក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនពេញបូទៀន Idol Junior រដូវកាលទី2